ឃើញថាផ្សារតាកបីយើងជាសម្បត្តិមរតកដូនតាយើងដែលបានសល់ឲ្យល្អណាស់ឃើញជាប្រវត្តិយើងគ្រប់គ្រងមកច្រើនហើយបង បាទមកច្រើនដល់មួយរយៈពេលនេះបើបងប្អូនមកគ្រប់ទិសទីខេត្តដែរគាត់ ជាប្រវត្តិមករាល់ថ្ងៃចឹង បាទជួនថ្ងៃណាក៏មានច្រើនថ្ងៃណាក៏តិចទៅដោយថ្ងៃដែរ បាទដល់ថ្ងៃដែរថ្ងៃខ្លះតិចថ្ងៃខ្លះមកពីខាងណាខ្លះដែរបង គាត់មកវាចង់ថាជុំវិញគ្រប់ខេត្តក្រុងដែរជួនកាលខេត្តបន្ទាយមានជ័យពោធិ៍សាត់បាត់ដំបងកំពង់ឆ្នាំងភ្នំពេញតាកែវគាត់មក អូចម្រុះខេត្តមក ខេត្តកណ្ដាលបាទបាទចម្រុះគាត់មកជាល ក្រៅ ក្ខណៈ ជា គ្រួសារ ប្រវត្តិមន្ត្រីវិការអីក៏មកលេងម្ដង អឺអ៊ំអ៊ំបងបងជើញមកពីណាដែរអស់សឹកស្វាយចេកហ៎អូណាប្រទេសជ័យមួយគ្នាណាហ្នឹងខ្ញុំដាក់ប៉ុនប៉ែហើយបានបានឡើងទៅប្រាសាទតាកបីនៅ បានហើយ ឡើងហើយហើយមិនចឹងឃើញស្អាតដល់ហើយបាទស្អាតណាស់ហើយអញ្ជើញមកប្រហែលដងហើយ មកបីដងហើយ អូមក3ដងហើយ ចា អូចង់សិតតែអ្នកប្រទេសបញ្ជាយើងហ្នឹង ជួយ ខ្ញុំអ្នកបយប៉ែតខ្ញុំនោះបានធុកមុខបានសាច់កវីអីអត់សាច់គោសាច់គោយកមកជួយកម្លាំងយើងនៅ កូនបងទឿបកូនអើយកូនជួយសាមគ្គីគ្នាចេះហើយកូន បាទហើយឃើញប្រាសាទស្អាតណាបោះដូនតាខ្មែរយើងស្អាត ឡើងទៅហើយ នៅខ្ញុំតិចទៀតទៅដល់ ស្អាតណាស់កូនស្អាតស្អាតណាស់ អូចង់សិតតែ មកលើកទី1នេះឯងណា មកប្រហែលដងបានមកដល់មកក្បែរក្បែរនេះ ចា បាទ កូនឯងដែលបានធ្លាប់ទៅដល់ថ្មដូនទេ មកដូនទៅដល់ហើយធ្លាប់ទៅ បានទៅដល់ថ្មដូន បាទបាទបងប្អូនបាទបងស្រីអញ្ជើញមកប្រហែលដងហើយទីនេះ 3ដង 3ដងហើយណាអ្នកនៅខេត្តណាដែរ នៅខេត្តបន្ទាយមានជ័យយើងស្រុកស្វាយចេក ស្វាយចេកដែរ ភូមិទ្រា ភូមិទ្រាបាទអរគុណបាទ រួមនឹងអ្នកពលព្រមអស់ បាទបាទ យើងនោះហើយ មកជួនកាលមកជាសហគមន៍ដូចជាព្រះសង្ឃដូចជាសហគមន៍គាត់គៀងគោមកច្រើន ជាងកើរបស់គាត់ទៅត្រីវិការប្រសា បាទត្រីរាជការដោយក្រសួងធម្មការនេះអំពាវនាវ អត់មានសពរជនអីមកហោហែ បាទសប្បុរស ចឹងណា បាទសប្បុរសជនមកហើយបានយកសម្ភារៈអតិយទានឬរឿងឧបភោគបរិភោគមកជូនកងទ័ពដែរ លើកទឹកចិត្ត បាទលើកទឹក បាន ចិត្ត ន័យថាអំណោយនោះមិនមែនមានន័យថាកម្លាំងយើងអត់អីហូបទេកម្លាំងយើងមានរបបហើយប៉ុន្តែកម្លាំងបន្ថែមដើម្បីលើកទឹកចិត្តដល់កងកម្លាំងយើងណា បាទបាទ បាទដោយសារគាត់ស្រឡាញ់ទឹកដីជាតិសាសនាចង់ការពារទៅគាត់មកគ្រប់គ្រងយើងទៅ បាទបាទ ហ្នឹងហើយ អូយពួកខ្ញុំនឹងមានកម្លាំងចិត្តនឹងការពារបូរណភាពទឹកដីកុំឲ្យគេមើលងាយកុំឲ្យគេឈ្លានពានលេបយកទឹកដីយើងបានហើយពួកខ្ញុំក៏បដិញ្ញាចិត្តដែរថាมึงការពារបូរណភាពទឹកដីនេះមិនអោយអ្នកណាមកមើលងាយមកឲ្យចិត្តឈ្លីបានទៀតទេ បាទអរគុណប្រសាសន៍បងប៉ុណ្ណេះខ្ញុំរាប់ស្ដាប់បានមានកម្លាំងចិត្តណាស់ហើយគាត់នឹងបន្តគ្រប់គ្រងជួយកម្លាំងយើងទៀតបងណា បាទបាទ បាទអរគុណបាទ បាទបាទអរគុណច្រើនបាទ ទៅជាងតំបន់ណា បាទទៅអានេះក៏បានយកពោះទៅល្អជាងរូបរាងនៅល្អនៅល្អ ប៉ុន្តែរូបវាស្អាតណាស់ណាចាំរត់នៅមកមួយជុំដែរបើគេអត់ឲ្យអរគុណណា